ជីដជូនដល់លោកតមហៀងវិញប៉ុន្តែខ្ញុំជឿឱកាសនេះជម្រាបបងប្អូនអរជ្រាបថាខ្ញុំនឹងលាលែងពីមុខតំណែងខ្ញុំឡើងធ្វើជាសមាជិកសភាទៀតហើយនៅពេលបោះឆ្នោតចុងសប្តាហ៍នេះដែរនៅខាងវិទ្យុបន្ទរយ៉ាងនេះយើងនឹងបោះឆ្នោតថ្ងៃទី29ខែវិច្ឆិកានៅសភាគេបោះឆ្នោត2023ចឹងប្រហែលគ្នានឹងហើយគឺលោកតមហៀងនឹងឡើងស្នងជាសមាជិកភាពគាត់បានគាត់ចេះជួបកន្លែងនេះកន្លែងសម្រាប់ដៃបើជួបហ្មងដូចតែគាត់ណានេះគឺជាតំពាំងសង្ស័យច្បាស់ចាដូចតែបងប្អូនទៀតដៃសរសើរគាត់អស់ហើយដូច្នេះទូនីតិភារកិច្ចជាសមាជិកភាពប្រចាំតំបន់នេះគឺគាត់នឹងហើយជាអ្នកទទួលខុសត្រូវពីខ្ញុំទៅយុធឿននឹងដើម្បីជាបង្ហាញឲ្យឃើញថាជាឧទាហរណ៍ជាក់ស្ដែងបងព្រោះក្នុងអាមុខរបស់នយោបាយយើងមិនចាំទាត់គេទាត់គេធាក់គេធ្វើបដកម្មជាប្រចាំឲ្យយើងទៅទេយើងត្រូវពាក្យអង់គ្លេសថា you go at a time of your own choosing ហើយខ្ញុំចាំបណ្ដាខ្ញុំមានកិត្តិយសមានលទ្ធភាពនឹងអាចតាំងស្នើថានរណាឲ្យស្នើមកខ្ញុំប៉ុន្តែតាំងស្នងឲ្យបន្តនេះមិនមែនជារឿងធម្មតាទេមិនមែនជារឿងងាយគឺយើងត្រូវរៀបជើងព្រួសម្បានណាស់ពីព្រោះមានអ្នកដែលខ្ញុំមកដណ្ដើមយកកន្លែងនោះខ្លាំងណាស់ប៉ុន្តែដល់ពេលដែលលោកតមហៀងដាក់ឈ្មោះថាខ្ញុំនឹងឈរជាសមាជិកភាពនោះអត់មាននរណាម្នាក់ហ៊ានមកប្រគួតប្រជែងទេខ្ញុំចូលបងប្អូនកន្លែងអាទិត្យនេះស៊ីសាច់ហត់ឈាមគ្នាពូនចុះពូនឡើងប្រគួតប្រចាំប្រជែងតាមតាមគ្នាដូចគេងាប់ទៅគេរស់ប៉ុន្តែខាងក្រៅខ្មែររបស់យើងខ្មែរនេះយើងចាត់ចែងគណៈបកគេទទួលស្គាល់អង្គការក្នុងបណ្ដាញគណៈបកអ្នកដឹកនាំគណៈបកគេទទួលស្គាល់ពួកគេដឹងថាមនុស្សនេះមិនមែនជាខ្មែរធម្មតាទេមនុស្សនេះគឺជាមនុស្សដែលខ្មែរនៅនេះគឺថាគេចាំឆ្លងគេចាំទៅជួយពីពួកគេដឹងថាមនុស្សនេះជាមនុស្សដែលបានធ្វើការគឺថាចុះដៃចុះជើងសាស័កសំជាមួយបងហងជាមួយខ្ញុំហើយយើងអរគ្នាបានសម្លឹងមើលទៅថាគឺជាមនុស្សដែលយើងអាចទុកចិត្តបានហើយគឺថាមិនធ្វើឲ្យគោបំណងឆន្ទៈរបស់ខ្មែរនៅមណ្ឌលនេះបរាជ័យទេហើយយើងដឹងថាមិនចាំមនុស្សនឹងទៅជាបេក្ខជននឹងទៅជាតំណាងរាស្ត្រដ៏ជោគជ័យមួយហើយសង្ឃឹមថាមិនយូរមិនឆាប់ក្នុងពេលដែលគាត់ជាប់មកគាត់ឡើងទៅជារដ្ឋលេខាធិការដូចខ្ញុំគាត់តែសង្ឃឹមបំផុតឲ្យគាត់ឡើងទៅជារដ្ឋមន្ត្រីខ្មែរទី1នៅប្រទេសអូស្ត្រាលីនេះបាទដូច្នេះខ្ញុំគិតអីជំរាបបងប្អូនយើងនេះការពីដំណឹងល្អទាំងអស់នេះហើយសូមគោរពបងប្អូនជាថានេះជាហើយខ្ញុំឥឡូវនេះគឺទទួលឋានៈជាប្រធានរបស់ថាព័ន្ធខ្មែរនៅអូស្ត្រាលីនេះខ្ញុំនឹងថាមុខតំណែងជាមុខតំណែងសំខាន់ដែលយើងប្រតិកម្មនេះពេញអូស្ត្រាលីទាំងមូលហើយដែលពេញប្រព័ន្ធលោកទាំងមូលនឹងគេកោតសរសើរយើងព្រោះយើងចាត់ចែងបានល្អគ្រប់វិស័យទាំងអស់ទាំងពីរក្នុងការព្រៀបចំបាត់កម្មគ្រប់ពេលគ្រប់វេលាក្នុងការដឹកនាំកំណត់ក្នុងការចេញស្ដីឲ្យដូចជាថាថ្មីថ្មីនេះពីខែមុននេះខ្ញុំបានទៅព្រួយថ្ងៃអញ្ជើញពីក្រុមសម្ព័ន្ធខ្មែរនៅអាមេរិកខាងនឹងហើយនឹងថាសម្ព័ន្ធខ្មែរដើម្បីខ្មែរនឹងរបស់លោកដុកទ័រមីសនីនឹងហើយលោកប៉ូនទូវិបលនឹងមួយទូវិបលនឹងហើយអញ្ជើញទៅធ្វើទស្សនកិច្ចនៅសហរដ្ឋអាមេរិកនឹង3អាទិត្យគឺទៅជួបគេ7ក្រុងទាំងទីក្រុងខ្មែរដែលមានខ្លាំងនៅច្រើនហើយពំពេញទៅទាំងនេះបានជួបអង្គធម្មកោស៊ីសវត្តធម្មកោលោកក៏បានថាសូមខ្ញុំទៅអឺរ៉ុបតែមិនទៅជួបខ្មែរយើងនៅអឺរ៉ុបនៅអឺរ៉ុបគឺនៅសុបរាំងចាងកលែងនៅអ៊ីតាលីនៅអាបែលស៊ិកហើយនៅអាល្លឺម៉ង់ហើយឥឡូវនេះគឺក្មួយយ៉ាងនងស៊ីណូនយឹមស៊ីណូននឹងដែលជាប្រធាននៅខាងកូរ៉េកណ្ដូងគាត់ថាលោកពូក៏ទៅតែជឿទៅនោះដែរគាត់ចង់ទៀមទាខ្ញុំទៅខែ2នេះខ្ញុំថាទៅមួយរួចទេពីព្រោះសភាខ្ញុំនៅជាសមាជិករដ្ឋសភារហូតដល់គេបោះឆ្នោតខែវិច្ឆិកានេះដូច្នេះនឹងទៅប្រហែលជាទៅខែ4ដូច្នេះគឺជាទួលនីតិប្រកិច្ចដែលសំខាន់ណាស់ពួកខ្មែរយើងទាំងអស់នៅអូស្ត្រាលីនេះគេមើលយើងមកជាគំរូក៏យើងត្រូវតែបច្ចៈកលាដើម្បីឲ្យដឹងថាពួកយើងបងប្អូនដឹងស្អីបានដំណើរចុងក្រោយនេះគឺថាតើយើងធ្វើអីយើងធ្វើពេញពិភពលោកទាំងមូលហ្មងយើងធ្វើសឹកថ្ងៃជាមួយគ្នាទៀតទៅតាមអាចធ្វើទៅបានធ្វើតែបាត់តែយើងលឿនជាងខាងអាមេរិកនៅ16ម៉ោងទៅ19ម៉ោងខាងកើតនិងខាងលិចហ្នឹងបាទដូច្នេះគឺជាទួលនីតិប្រកិច្ចដ៏សំខាន់ដែលយើងត្រូវចងចំណងខ្មែរទាំងអស់ពេញពិភពលោកឲ្យកាន់តែខ្លាំងឡើងអត់តែកថាមានការអីយើងធ្វើសសកសង្គមមិនលបិលបោះមិនអរត់អរាយមិនទៅធ្វើទៅតាមតែអំពើចិត្តយើងពិគ្រោះគ្នាតាមទូរស័ព្ទរហូតហើយយើងឥឡូវគឺថាមានការអីយើង Messenger ឬក៏តាម App ញូហ្នឹងយើងជជែកគ្នាព្រមដល់ថាអត់មានបងថៃទេយើងមានរឿងអីតាក់ទងរឿងជាតិរឿងសង្គមរឿងខ្មែរយើងទាំងអស់ដែលយើងមិនសប្បាយចិត្តយើងទៅដោះស្រាយយ៉ាងម៉េចយើងពិគ្រោះគ្នាមិនធ្វើតាមអំពើចិត្តដោយអ្នកខ្លាំងនោះទេបាទដូច្នេះហើយបានជាយើងគឺថាជាកម្លាំងមួយដែលគេគោរពដែលគេចង់បានដែលគេចង់ស្ដាប់ហើយដែលគេចង់ធ្វើតាមដូច្នេះក្នុងនាមខ្ញុំជឿខ្ញុំសូមបងប្អូនចាប់ដៃសរសើរព្រោះតែថាបងប្អូនជឿខ្ញុំតោះគ្នាអាចធ្វើយ៉ាងចឹងបានបាទ SK Media